សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបនៃការធ្វើស្ពៃតឿខ្វាងទុំត្រឡប់ប្រេងខ្យងអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺមាននេះគឺស្ពៃតឿខ្វាងទុំខ្ញុំបានលាងទឹកស្អាតហើយមើមខ្ទឹមមួយមើមនឹងមានម្ទេសខ្ញុំដាក់3ផ្លែមានម្សៅស៊ុបខ្នុរប្រេងខ្យងនេះគឺប្រេងខ្យងនេះគឺស្ករសចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវជាដំបូងនេះគឺខ្ញុំដាក់ខ្ទះឲ្យក្តៅខ្លាំងសិនបន្ទាប់មកខ្ញុំចាក់ប្រេងសណ្ដែកចូលប៉ុណ្ណេះហើយគូវាឲ្យសព្វនៅខ្ទះហ្នឹងទៅចាឥឡូវក្តៅខ្លាំងហើយអញ្ចឹងខ្ញុំដាក់ស្ពៃតឿចូលម្ដងហើយនេះយើងបត់ធូរភ្លើងបន្តិចចាបន្តទៅទៀតនេះដោយសារប្រេងឆាយើងមាននៅក្នុងហ្នឹងហើយឥឡូវពងក្តៅហើយអញ្ចឹងខ្ញុំដាក់មើមខ្ទឹមសនេះចូលតែម្ដងដើម្បីលីងវាឲ្យក្រៀមឈ្ងុយឥឡូវមើមខ្ទឹមយើងគឺបានឈ្ងុយហើយក្រៀមល្អហើយអញ្ចឹងខ្ញុំដួសទុកមួយឡែកសិន ចា
Chẳng bắt to tiết ní cứ nhau mà chạ Green Choyចូលតែម្ដងបន្ទាប់មកខ្ញុំជ្រោចទឹកស៊ីអ៊ីវមួយចាដាក់បន្តិចបានហើយបើដោយសារកុំឲ្យវាប្រៃខ្លាញ់ប្រៃចាអញ្ចឹងបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបខ្នុរចូលនេះខ្ញុំដាក់ស្ករសចូលតែម្ដងហើយខ្ញុំដាក់ទឹកយើងធម្មតានេះចូលបន្តិចចាអញ្ចឹងរួចរាល់ហើយអញ្ចឹងខ្ញុំចាក់ស្រោចទឹកប្រេងខ្យងនេះនៅលើបន្លែដែលយើងបានត្រឡប់ខ្លាញ់ហ្នឹងហើយបន្តមកទៀតគឺខ្ញុំរោយខ្ទឹមឈ្ងុយខ្ទឹមហើយខ្ញុំដាក់ម្ទេសចាឥឡូវស្ពៃតឿខ្វាំងតុងត្រឡប់ជាមួយនឹងប្រេងខ្យងយើងគឺឆ្អិនហើយបងប្អូនឥឡូវយើងអាចទទួលទានបានហើយវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះបងប្អូននាងខ្ញុំសូមអរគុណច្រើនដល់រាល់ការតាមដានទស្សនាក៏ដូចជាការគាំទ្រកន្លងមកហើយក៏សូមអភ័យទោសដល់រាល់កំហុសឆ្គងទាំងឡាយផងដែរអរគុណច្រើន